មួយខែ40លានណាបងប្អូនមិនធម្មតាឯណា40លានក្នុងមួយខែគ្រាន់តែយើងរកចំណូលចេញពីទានេះទេប៉ុន្តែវានៅមានអីផ្សេងទៀតដែលបងលក់ចេញក្រៅពីហ្នឹងទៀតអត់ មានមាន់ មាន់មួយថ្ងៃប្រហែលដែរ មាន់វាអត់ទៀងដែរជួនកាលមួយកំងការកំងអីជួនកាលមួយថ្ងៃ100គីឡូជាងដែរ100ក្បាលដែរ ទា40លានមាន់40លានវាចូល80លានហើយនៅទាកប៉ាទៀត20លានទៀតទៅបងមួយខែរាប់រយលានហើយហ្នឹង តែយើងបានប្រាក់ក្រៃបានតិចតិចពីគាត់ទេ មានន័យថានេះយើងគិតចំណូលសរុបចំណូលសរុប100លានប៉ុន្តែសាច់ចំណេញគឺយើងចំណេញតិចជាង50%ទេមែនទេបងអូអញ្ចឹងឯស្រាលស្រាលកប៉ាបែបហ្នឹងប៉ុន្តែកុំគិតថាវាអត់ប្រយោជន៍គឺបានលុយបងប្អូននេះគៀនគៀនហ្នឹងតិចតិចហ្នឹងតែលុយទាំងអស់ជំរាបសួរបងប្អូនអរគ្នាគណៈពេលនេះខ្ញុំបាទសុធារិទ្ធកំពុងតែមានវត្តមាននៅនឹងគេហដ្ឋានមួយកន្លែងដែលគេហដ្ឋានគាត់នេះគឺធ្វើទាយកទាំងរោមយកទាំងសាច់យកទៅលក់ទាំងអស់តែម្ដងបងប្អូនអត់មានសល់កន្លែងណាទេហើយទីតាំងកន្លែងនេះគឺស្ថិតនៅខាងស្រុកថ្មគោលទឹកដីនៃខេត្តបាត់ដំបងបងប្អូនចង់ដឹងថាតើសកម្មភាពរបស់គាត់ធ្វើទាគាត់ទិញទាគាត់យកមកធ្វើហើយបន្ទាប់មកគាត់លក់ចេញរបៀបណាបងប្អូនតាមដានជាមួយខ្ញុំទាំងអស់គ្នាបងជំរាបសួរបាទអរគុណបងបងឯងជំរាបជួយជូនបងប្អូនយើងដែលកំពុងទស្សនា នៅក្រៅគេហៅតាស្រី ស្រីមែនតើអត់ ស្រីមែនតើ ស្រីមែនតើណាណានេះគេហៅភូមិអីឃុំអីដែរបង ភូមិបាយងឃុំតពូ ខាងស្រុកថ្មគោល ស្រុកថ្មគោល ទឹកដីខេត្តបាត់ដំបងទានឹងបងបោចស៊ីឈ្នួលគេឬក៏មិនឃើញដោយសកម្មភាពនេះបងបោចច្រើនច្រើន អត់ស៊ីឈ្នួលគេផងយើងបោចខ្លួនឯង បងបោចជឿទៅខាងណាបងមាន Tech Power Tool មានគុតគងគ្រឿងកសិកម្មជាច្រើនប្រភេទដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនវៃស្មៅម៉ាស៊ីនហាន់ដើមចេកនិងប្រភេទទំនិញរាប់ពាន់មុខទៀត ថ្ងៃនេះចេញទៅខាងឡែម ឲ្យម៉ួយឬក៏បោចយកទៅចម្អិនឬក៏ទៅអីផ្សេងៗ មួយគេយកទៅអាំងអប់លក្ខណៈមិន ភាគច្រើនបងបោះតែនៅក្នុងទឹកដីខេត្តបាត់ដំបងឬក៏មានឡើងទៅខាងណាទៀត ច្រើនមានទៅខាងស្វាយរៀងព្រៃវែងភ្នំពេញអីក៏មានដែរ ឃើញទានេះដាក់មកភ្លាមចេះនេះសម្អាតហើយនៅបង បានមួយតង់ សម្អាតប្រហែលតង់បង អឺមួយតង់ទៀត បោចនៅក្នុងនេះមួយតង់ ចា តែអានេះប្រើម៉ូទ័រទេបង ចាម៉ូទ័រនៅក្រោម ចាធ្វើមួយថ្ងៃពេញឬក៏ធ្វើតែមួយពេលទេ បោនេះបោគេកំងជួនកាលដល់ល្ងាចល្ងាចដល់យប់ ពេលយើងបោចស្អាតចឹងតម្លៃនៅធម្មតាទេ តម្លៃនៅធម្មតា ទៅតែមកប្រហែលជាល្បាក់8ជាង79ទេបងប្អូនប៉ុន្តែបោចចូលចិត្ត100បាត់ហើយហ្នឹង 100 100ជាង ចំណុចមួយដែលបងធ្វើគឺរោមនោះបងអត់ចោលទេមែនទេបង រោមអត់ចោលទេរោមទា តែអារោមអីផ្សេងចោល អារោមផ្សេងចោលអត់រោមទាលក់បានតែរោមផ្សេងផ្សេងសាំងសាំងអត់លក់បានទេ ទានេះអានោះយើងវះយើងអីដែរអត់បង មួយគេយកត្រូវការវះយកទៅឆ្ងាយចាយើងទុកមូលអត់កើតទេ ទាអស់នេះជាប្រភេទទា ហៅទាកគី ទាកគីចុះឈ្មោលយើងយកមកហើយ ឈ្មោលក៏យក ហើយជាមួយប្រហែលគីឡូដែរ បោចហើយចេះជួនកាលវាអត់ទៀងទេទាវាមានទូចមានធំ យើងអត់កំណត់ទេថាមិនថាគីឡូប្រហែលគីឡូអញ្ចឹងណាបោចទាទេអត់មានបោចមាន់ ចាបោចមាន់ហើយពីព្រឹកហើយ មាន់កបោចទាកបោច មាន់ស្រែទាកប៉ា ភាគច្រើនដែលមួយបងគាត់យកទៅធ្វើជាម្ហូបប្រភេទណា ទាទឹមងៅងំងៅអីចឹងហើយទាអាំងទឹកឃ្មុំទាអាំងអំបិលម្ទេស អានេះយើងយកទៅយើងដាក់ឲ្យហាងឬក៏គេអ្នកកំងតាមរោងការ តាមរោងការហើយនឹងអ្នកយកទៅលក់ បងលក់អញ្ចឹង1គីឡូប្រហែល 10000តាមនេះទៅ15000 អត់គិតគីឡូទេ អត់គិតគីឡូទេ មកយកមកយកហីមិនខាតស្លាប់អីអត់ទេណា ចាអត់ទេ អញ្ចឹងច្បាស់ចាយហ្មង ចាច្បាស់ចាយ តែលេខឆាច់ដឹងថាអាហ្នឹងគួរតម្លៃប៉ុន្មានដាក់លុយក្នុងហ្នឹងឯងមើលឃើញលុយក្នុងហ្នឹងហើយស្រេច អូកលេខឆាច់ឃើញដឹងលុយក្នុងហ្នឹងហ្មង ចាដឹងលុយក្នុងហ្នឹង15000 14000 16000អីតាមហ្នឹងហើយស្រេច មើលឥឡូវសុំសួរមើលអានេះ10000ប្រហែលចុង អានេះ16000 16000អានេះ10000ប៉ុន្មាន អាហ្នឹងក៏16000ដែរប៉ុណ្ណឹងចា អានេះ10000ប៉ុន្មានដែរ 15000 15000អូអញ្ចឹងបានន័យថាយើងខុសគ្នាជាតិតិចតិចតិចអានេះយើងចាប់ទុកថាតម្លៃវាខុសគ្នា1000 1000អញ្ចឹងណាទានេះបងយកពីណាមក យកមកពីខាងបវលទិញយកមកដាក់ត្រង់យើងអញ្ចឹងមួយគេកំងទៅយើងធ្វើគេទៅ អត់ចាំខ្លួនឯងទេ អត់ទេចាំអត់តាន់ មួយថ្ងៃចេញប្រហែលជាទូទៅ ទូទៅមួយថ្ងៃវាជាងពី200 100ជាងអានោះទូទៅភាគដែលយើងអត់មានបុណ្យមានទានបុណ្យទានច្រើនជាងហ្នឹង មួយខែជាទូទៅបងបញ្ចេញទៅបានប្រហែល យើងវាយថាអួ150អួវាស្មើនឹង4500ដែរ 500ក្នុងមួយខែបងប្អូនមិនធម្មតា ចាបើយើងថាវាយ150 ប៉ុន្តែខែបុណ្យខែទានអាហ្នឹងអត់គិតទៀត អត់គិតទេមួយថ្ងៃជួនកាល500 មួយថ្ងៃមានដល់1000ទេ អត់ដល់ទេបោចទៅអត់រួចទទួលគេអត់តាន់ទេ ក្នុងមួយខែហ្នឹងបើនិយាយពីចំណូលសរុបវិញយើងអត់គិតពីថ្លៃចំណាយផ្សេងផ្សេងបានចំណេញណាបងគិតពីចំណូលសរុបក្នុងមួយខែបងរកបានប៉ុន្មាន សរុប40ជាងចា 40ជាង40លានជាង ចាជួនកាលទាវាអត់មានបានធំយើងវាយស្មើចឹងទេវាមានអាចយើងទិញត្រង់ខ្លះវាមកទូចចាយើងវាយតម្លៃទាបជាងនឹងឲ្យគាត់បន្តិចចឹងចា មួយខែ40លានណាបងប្អូនមិនធម្មតាឯណា40លានក្នុងមួយខែគ្រាន់តែយើងរកចំណូលចេញពីទានេះទេប៉ុន្តែវានៅមានអីផ្សេងទៀតដែលបងលក់ចេញក្រៅពីហ្នឹងទៀតអត់ មានមាន់ មាន់មួយថ្ងៃប្រហែលដែរ មាន់វាអត់ទៀងដែរជួនកាលមួយកំងការកំងអីជួនកាលមួយថ្ងៃ100គីឡូជាងដែរ100ក្បាលដែរ ទា40លានមាន់40លានវាចូល80លានហើយនៅទាកប៉ាទៀត20លានទៀតទៅបងមួយខែរាប់រយលានហើយហ្នឹង តែយើងបានប្រាក់ក្រៃបានតិចតិចពីគាត់ទេ មានន័យថានេះយើងគិតចំណូលសរុបចំណូលសរុប100លានប៉ុន្តែសាច់ចំណេញគឺយើងចំណេញតិចជាង50%ទេមែនទេបងបងធ្វើនេះប្រហែលឆ្នាំហើយដែរ 20ឆ្នាំហើយ តាំងពីកូនកូននៅតូច ចា ឥឡូវកូនកូនកំឡោះកំមុំអស់ហើយបង ចានៅសល់បាន5ហ្នឹង ទាំងអស់សិតតែកូនបងទេ 5នេះតែ3ទេមួយទៀតនៅលក់ផ្សារម្នាក់ទៀតនៅរៀន បើនិយាយចឹងលុយអត់បាយតាណាហងមកខ្លួនទាបងយកទៅធ្វើអីខ្លះឥឡូវក្រៅទៅពីសាច់នៅសល់អីទៀត រោម រោម ប្រមាត់ ប្រមាត់យកដែរ ប្រមាត់ចាប្រមាត់យកដែរលោកគ្រូ យើងយកធ្វើអីទៅ គេទិញយកទៅហូបដូចអ្នកគ្រោះត្រង់នោមអីចឹងលោកគ្រូ គ្រោះក្នុងតម្រងនោមជាបាលជំងឺនឹងដែរណាបងណា ចាគួបផ្សំជាមួយថ្នាំពេទ្យថ្នាំអីចឹងលោកគ្រូមិនមែនថាយើងហូបតែហ្នឹងទៅទេទេ ហើយលក់លក់យ៉ាងម៉េចទៅបងអាហ្នឹង មួយគ្រាប់500លោក ប៉ុណ្ណេះប្រហែលជាល្បាក់ប្រហែលបងបានលុយ ប៉ុណ្ណេះប្រហែលចូល1000គ្រាប់ 1000គ្រាប់ប៉ុណ្ណេះបាន50ម៉ឺនបាត់ហើយឥឡូវក្រៅទៅពីប្រមាត់មានអីទៀត កោះថ្លើមទាពវៀនអីក៏លក់បាន លក់បានទាំងអស់ ចានេះគេយកតែខ្លួនហើយខ្ញុំនៅចំណេញកោះថ្លើមពវៀននៅឈាមពងស្ងោអញ្ចឹង ពាក់ព័ន្ធជាមួយរោមនេះ ចា រោមនេះគេយកធ្វើអីបងបើកាលខ្ញុំនៅក្មេងវិញបោច ចចោលមានស្អីទៀត ឮគេថាយកទៅធ្វើភួយធ្វើខោអាវលោកគ្រូ អញ្ចឹងតែបងលក់រោមហ្នឹងលក់ជាប្រចាំដែរ ជាប្រចាំដែរលោកគ្រូ កន្លែងដែលបងស្រីហាលរោមទាបងប្អូនកន្លែងគាត់ចាក់ស៊ីម៉ងនឹងស្អាតកន្លែងប្រប៉ុណ្ណេះក៏បង្កើតលុយបានសម្រាប់បងដែរណា ចាបាន ហាលរយៈពេលប្រហែលបង ក្តៅនិយាយតែ2 3ម៉ោងទេស្រួលដែរចា ហើយអានោះយើងហាលប្រហែលថ្ងៃហើយបង នោះហាលពីសាមិញ អូអញ្ចឹងឯស្រាលកប៉ើកបែបហ្នឹងប៉ុន្តែកុំគិតថាវាអត់ប្រយោជន៍គឺបានលុយបងប្អូនជាទូទៅបងលក់ក្នុង1គីឡូប្រហែលដែរបង ឥឡូវរៀងឡើងបាន15000ហើយ ប៉ុណ្ណឹងប្រហែលជាប្រហែលគីឡូទៅ នេះប្រហែលជាបានចូល30គីឡូហ្នឹង ជាទូទៅ100ក្បាលទាយើងអាចបានប្រហែលជាប្រហែលគីឡូ ទាខ្លះវារោមក្រាស់ទៅយើងបាន5គីឡូអី6គីឡូដែរបើថាទាខ្លះចាអត់សូវមានទេយើងបាន9គីឡូអីតាមហ្នឹងចឹង អាហ្នឹង100ក្បាលឬក៏មួយក្បាល 100 4គីឡូគុណនឹង15000ឃើញលុយដែរតាគៀនហ្នឹងតិចហ្នឹងតែលុយទាំងអស់មួយបងពីច្រើនមកពីណា ពីខាងប៉ោយប៉ែតបាត់ដំបងហើយនឹងសៀមរាបស្វាយ ជារោមទាមិនមែនជារោមមាន់ទេណាចាបងប្អូនរោមមាន់គឺយើងប្រើអត់បានទេ ចាប្រើបាន ឲ្យតែទាកប៉ា ចាទាកប៉ា ទាសំពៅយើងធម្មតា កងានអីក៏បាន ងានក៏បានដែរតែលើកលែងតែប្រភេទមាន់គឺយករោមអត់បានទេ ចាចា កន្លែងនេះកន្លែងស្ងោរឈាម ចាស្ងោរឈាមលោកគ្រូ ឈាមហ្នឹងលក់យ៉ាងម៉េចទៅបង មួយដុំ500លោកគ្រូ អញ្ចឹង ចា អឺលុយទៀតណា លុយ ហើយមួយខ្ទះនេះប្រហែលជាប្រហែលដុំបង 100ដុំអី 100ដុំហើយមួយថ្ងៃបងអាចបានប្រហែលជាប្រហែល 200ចាន និយាយទៅរោមក៏លក់បាន ឈាមក៏លក់បាន បូកសរុបក្នុងមួយថ្ងៃទាំងអស់ប្រហែលជា100ទាបងអាចរកចំណូលបាន ប្រហែលបានប្រហែល200,000ដែរ អាហ្នឹងយើងផាត់ថ្លៃចំណាយអីហើយអស់ ចាចំណាយអស់យើងបានប្រហែល20 250,000 មួយថ្ងៃ200,000មួយខែចូលខ្ទង់1000ដុល្លារជាងបងប្អូន ចាបានប៉ុណ្ណឹងឯង បាទអញ្ចឹងជាមធ្យមខ្ទង់ល្បាក់1500ទៅក្បែរនឹង2000នេះបងណា ចាថាសល់បាន1000ចឹងបាទយើងនិយាយទៅកាច់កងលើកូនលើចែកឲ្យកូនបោចអីចឹងណា បាទសម្រាប់បងវិញចំណូលប៉ុណ្ណឹងបងគិតថាយ៉ាងម៉េចដែរ ប៉ុណ្ណឹងសមរម្យលោកគ្រូយើងអាចបដោះគេខ្លះយើងអាចទុកខ្លួនឯងសម្រាប់ទៅថ្ងៃមុខទៀតបានតិចតិចលោកគ្រូ បងមានពាក្យអីជូនបងប្អូនយើងដែលកំពុងទស្សនា សូមអរគុណបងប្អូនដែលបានទស្សនាចាបើត្រូវការមាន់ទីអីអាចតាក់ទងចេះស្រីបាន បងមានលេខទូរស័ព្ទអីប្រកាសជូនបងប្អូន មាន067 71 38 28 បាទ Telegram ក៏ប្រើលេខ ដែរ Telegram ក៏លេខនឹងដែរចា អរគុណបងណា ចាអរគុណចា។